Knong Piti Bang, Tang Idam Kisri Wat, Idam Detrificha Sotuko Ban Lurk, Ku Multon Manu, Datun Tisam Khan, Hai Multon Manu, Ike Nang Trug Ban Rum Khan, Tadai Kapra Namchu, Doi Kapra Krung Yin Sing Sing, Kadochi Krung Savang Pang Dai. Ba Hai Net Rossi, Lulu Pang Hatang Anang, but Tam Dang Turku. Man chỉ nhận ra chấm cam rồi xịt bàn thì chẳng hay chấm nói đi chia chấm nói lủng bạ đài bàn tay lủng bạ dương theo chơi rồi vị thi đã chui mù thôn dương bàn mình ai lủng bạ hay tục ai lủng khan đào mù thôn khu các bàn mà đục bàn này nhà bàn tay tại bàn lực lang thang khu các bàn mà đục sầm khan này dương theo ca chăm bách vì vật khu các bàn mà đục bờ tây nam cả đôi bờ tây nam đài bờ khu các bàn mà đục khâu thấy tơm rồi tê bà thôn thiên mà ha sa bông pịch và phân ná con mình ai ai thì vót bàn này bông pịch nó bò bay lên bản chân là xa ta nơi tại khu ba mà đúng mỗi tì sầm khăn sầm rạp ca ai vót pin đi to tờ chân xôm còn ai tham chú xôm còn ai kêu sơ vâng xôm còn ai kêu nhiên từ rồng khan khu ba mà đúng chìm ra dụ chôn dừng ni ảnh bà sầm không tha dụ chôn thay ni nâng cho ruộng chia sầm lên luôn ai anh phong đài mình men mau ta sẽ đạp tì bà chẳng trong bán sông an là nhà chùm riệp chun nơi cả nhà việc không bận dừng ở cả nít miền chùm nuồn phần nam rút tì muối lục sợi với chèm đất ê đà một xì rí bà tì pi ai đàm văn put xà anu rô lịch khai ca cả xuông sẽ được cách nâng hề rành vật thốc tì bấy với chèm đất mông cùng nì dụ phần đại bán ông ca cho là nằm bay sọc của hiệp Campuchia nâng tí bún ai đòm bằng đất mòm sở rất xa mà chức á chân trái nây krom bực xa sẽ được cách xong công cách nâng và bật hóa nây tí sĩ ca cả nà ràm trái nâng chia á nụ vụ thiên mộc vụ chia cực khuôn thu rẻ cách nây riêng bằng đất phía Campuchia bà đội ban chuyển biệt bằng bánh đích cứ dương miên cách bị phía xa nây áo cá nấy dương miên bê tài mình đào mùi màu thế mình đào học sập này tí thế đối chứ này việc không minh thằng miên pê về lý đâm này tí xâm rạp cả thư bắt bằng hai khlâm khlâm khlây khlây khlâm khlâm mà hai dương đám bay dương tục về lý xâm rạp cách bị phía xa mùi màu chiền mà mùi màu mà phê này tí đám bay dương do thiết châu lại bàn chán bị cục xâm lên bị cục sật tốt đại ban đại cổng phong đại ăn quay nâng châu ruộng này tí này đại lại lục sợi bình đất ai đa một series đại sa quạt như vậy thì sa ông khế hay miền ca bọ và đạ mình miền bọ và đánh tí chẳng ai chun để ti lơ kê mình tách sông công trần này và chun đập pram để ti để cho vì pro côn đằng pì phía sa côn đằng pì à sông tô cả bọ sai côn đằng pì như vậy ông lấy bọ tới chỉ không ai và đạ nó tin luôn chẳng sông chia làm bốn sông có đôi mình chơi lục sợi. Good morning, Your Excellencies. From the Royal Academy, the Council of Ministers, Commission on Public Health, and Cambodia Movement for Health. This morning, I have the pleasure of talking to you about taxing tobacco, why we should invest in a brighter future for Cambodia's youth. So I'll start with the burden of tobacco, so the health burdens. So we know that tobacco use and exposure to secondhand smoke kill more than 8 million people every year. And here in the Western Pacific region, WHO covers the ASEAN countries as well as China, Mongolia, the Pacific Islands. In our region, we have around 368 million adult smokers. And most of them are men. And in our region, tobacco kills more than 3 million people every year.
ហើយជាក់ស្ដែងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកខាងលិចដែលមានអាស៊ានយើងមានចិនមានប្រទេសថៃឯនេះមាន What tobacco causes នៅពេលដែលយើងមើលទៅលើអ្នកដែលជក់ប្រៃអ្នកទាំងអស់គ្នាប្រហែលជាគិតថាពួកគាត់មានរូបរាងធម្មតាសុខភាពធម្មតាទេប៉ុន្តែបើយើងមើលទៅរូបភាពដែលបង្ហាញនៅលើ screen នេះនឹងឃើញជាជំងឺដែលបណ្ដាលមកពីថ្នាំជក់In addition to health burden, there are environmental burdens as well. So it's difficult to read, but this is the life cycle of tobacco. From the point at which you grow, plant it, to cultivate it, manufacture, distribute, and consume it. And you'll see on the screen that every point along the way, there's damage to our environment.បាទក្រៅពីសុខភាពថ្នាំជក់ក៏បំផ្លាញទៅលើបរិស្ថានផងដែរដូចនៅស្លាយបានបង្ហាញនេះនេះគឺជាវដ្តរបស់ការបំផ្លាញរបស់ថ្នាំជក់ទៅលើបរិស្ថានតាំងពីការចាប់ផ្ដើមផលិតដាំដុះសម្ងួតផលិតនិងប្រើប្រាស់ដែលវាប៉ះពាល់ទៅដល់សុខភាពទៅដល់បរិស្ថាន I read a study here in Cambodia that about 36% of contracted farmers they show signs of green tobacco sickness.This is when you're touching the tobacco plant and the nicotine is absorbed in the skin and it can make people sick. តាមការស្រាវជ្រាវតាមការខ្ញុំដឹងនៅកម្ពុជាមានកសិករ 36% ដែលគាត់រងផលប៉ះពាល់ពីការជំងឺស្លឹកថ្នាំជក់ស្រស់នៅពេលដែលអ្នកដាំថ្នាំជក់ទៅអ្នកគ្នាឃើញមានការដូចជារមាស់ដូចជាក្រហមនៅលើស្បែកហ្នឹងស្រាប់តែដាំមកពីជំងឺស្លឹកថ្នាំជក់ស្រស់ And globally,Millions of trees, 600 million trees are cut, destroyed annually because they need to burn the wood to cure tobacco. So that's part of manufacturing. And when they're producing tobacco, when they're making cigarettes, toxic emissions are released that cause climate change. And finally, when people use tobacco, an estimated 340 million kilograms of waste.From the cigarette butts, the packaging, the plastic is just littered into the environment. ហើយបើយើងក៏លេខទៅមើលប្រៃឈើវិញដើមឈើ600លានដើមត្រូវបានបំផ្លាញជារៀងរាល់ឆ្នាំពីព្រោះគេយកដើមឈើហ្នឹងទៅសម្ងួតស្លឹកថ្នាំជក់បាទដើម្បីថ្នាំជក់បន្តមកទៀតនៅពេលដល់សង្វាក់ផលិតកម្មផលិតទៀតអ្នកជក់បរិយហ្នឹងផ្សែងបរិយហ្នឹងបំពុលមានថាបំភាយជាតិពុលពីឧស្ម័នពីថ្នាំជក់ហ្នឹងវាមានបង្កាត់ឲ្យមានគេហៅថា green house ផ្ទាំងកញ្ចក់បាទបន្ទាប់មកទៀតសំណល់ផលិតផលថ្នាំជក់ប្រមាណ340លានគីឡូត្រូវបានបោះមានថាត្រូវបានបោះចោលមានថាបោះចោលឬក៏ជះចូលទៅក្នុងបរិស្ថានយើងបើវាបំផ្លាញដល់បរិស្ថានហ្នឹង And we also have the economic burden and I think that's maybe what many of you are interested in todayAn investment case was carried out here in Cambodia, and an estimated 2.7 trillion Cambodian riel are lost from direct and indirect costs related to tobacco use here in this country. ចំណែកនៅកម្ពុជាយើងបើនិយាយពីបញ្ហាបន្ទុកសេដ្ឋកិច្ចវិញយើងខាតបង់ទឹកប្រាក់ចំនួន 2.7 trillion riel បាទដែលបណ្ដាលមកពីថ្នាំជក់បាត់បង់នេះគឺដោយផ្ទាល់និងដោយប្រយោល So you can imagine that the health, environment, economic burdens it hinders sustainable development. If we as a country in Cambodia want to continue to ensure that we develop sustainably, we really have to do something about tobacco. Every point from growing, manufacture, consumption negatively affect our ability to achieve the sustainable development goals. បាទដូចដែលអ្នកទាំងគ្នាបានដឹងហើយថាថ្នាំជក់ទាំងបន្ទុកសុខភាពបរិស្ថាននិងសេដ្ឋកិច្ចនេះគឺជាការរារាំងដល់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាបាទតាំងពីការដាំដុះរហូតដល់ការបោះកន្ទុយប្រៃចោល So the first thing we often ask is why do people even use tobacco? Right? Companies will say I only make tobacco because people want to use it. So why do people use it? His Excellency mentioned earlier some of these points. It's attractive.
tobacco industry make sure that they advertise and convince all of us that this is something that's attractive. It makes you more attractive to other people. Sometimes we use it because of social pressures. When other people are using it, we want to feel connected somehow, so we use it too. And of course, yes, there is nicotine and other chemicals in this product that release chemicals that can make us feel good, right? So it's pleasurable, and that's why people are attracted to using this product. How come means no more than lang tha hai da bay ban chi mien nea chuu barai krom hun kon jai thang yeung kwan ta phalat te ban nea chuu at chuu patai men chang le pi pua tha ka phalat barai ni keu mien phiep tiak tien tam royeak ka phsai panichakam ba ka phsai panichakam hai muoy tiet a te nang tiak tong nang ke hau tha sompiet sangkum uti ho tha neu pe da yeung ແລະ ជួប ນານາ ម្នាក់ ដែល គេ កំពុង ជួប អរិយ យើង ថា តោះ តែ ជួប បាន យើង អាច នៅ ក្នុង ក្រុម នឹង បាន ជា មនុស្ស ដែល ក្នុង group ក្នុង level នឹង បាន And besides this, what else makes people use tobacco? Well, if it's available. If you walk along the street and you see cigarette tobacco everywhere and they use nice colors, they use advertisements, you'll want to buy it and it's accessible. If it's affordable, it's cheap, more people will use it. Right? If something's expensive, you really have to save and wait, and maybe you don't buy it a lot, right? But if something is cheap and easy to get, this is another reason people use it, right? And finally, it's addictive. It contains nicotine, which causes our body to release hormones that make us feel good. And when the hormone is depleted, our body wants more. So we go and get more tobacco, more nicotine. And so we become addicted to these products. But how he had Paul Mujum Nuntit, Tetong, the Nung Pip at Roban, how he Nung Pip at Praban, Minita, Jung Tatanako, Min Luprai, but how he Jung at Tinban Group Pavili, how Mutit, Tetong, Nam Lai, just like the Kamuji, but I mean, I'm like Tip, Minam like Tip, can I mean, I'm like Tip, somebody does.ជុំជនសាសនាបឋមក៏មានអលទ្ធភាពទិញដែរត្រឹមតែ 2,000 3,000 អញ្ចឹងអានេះជាកត្តាមួយដែលជំរុញឲ្យពួកគាត់ទិញមួយទៀតគឺការញៀនរាងកាយយើងនៅពេលដែលការញៀនត្រូវការយើងមានដល់ពេលដែលយើងបានជួបប្រៃយើងមានអារម្មណ៍ថាយើងធូរស្រាលលែងញ័រដៃញ័រជើងកាប៉ិតមិនមែនអញ្ចឹងឯងមកពីរាងកាយយើងត្រូវការសារធាតុញៀនមកបំពេញដើម្បីឲ្យយើងមានអារម្មណ៍អញ្ចឹងប៉ុន្តែវាមិនល្អដល់សុខភាពទេជាតិនីកូទីននេះ Use tobacco. Raise your hand. Be honest. How many have you tried? Just tried. One puff. Just tried. Even once. I have. Have you? Yeah. Were one of these reasons why you first tried it? Yeah. So it's difficult, right? Society is built around us wanting to use this product. So how, as a government, can we reduce this demand, right? So the World Health Organization and its member states, including Cambodia, established a treaty, a global treaty, called the WHO Framework Convention on Tobacco Control. And part of this global treaty includes a measure to address price and tax of tobacco products because we want to reduce the demand, right? Nothing is more influential on our behavior when it comes to economics than money, than tax. And so this is a key part of this treaty. But we may people back die the pay that young kun panya has and kum gara pressure piece and kum that I'm rude but I chung time រដ្ឋាភិបាល គួរ តែ មាន វិធានការ ឯក ខ្លះ ដើម្បី កាត់ បន្ថយ កុំ ឲ្យ មាន អ្នក ជួប បរិយ យុវជន ជួប បរិយ ច្រើន ទៀត ជាក់ ស្ដែង យើង មាន គេ ហៅ ថា អនុសញ្ញា ក្របខណ្ឌ អង្គការ សុខាភិបាល ពិភពលោក ស្ដី ពី ការ គ្រប់គ្រង ផលិតផល ថ្នាំ ជក់ ហើយ កម្ពុជា ជា រដ្ឋ ភាគី មួយ ដែរ ដែល យើង បាន មាន ន័យ ថា យើង អាច សប យើង ទទួល ស្គាល់ ថា វិធានការ ដែល កាត់ បន្ថយ ថ្នាំ ជក់ បាន នោះ គឺ ជា វិធានការ តម្លៃ និង ពន្ធ So the World Health Organization has worked with many other partners to establish guidelines, and these guidelines are actually agreed by countries, by our member states, including Cambodia. And
These guidelines include ensuring that countries implement effective tax measures, right? Because when you have higher tax, the price of the product will go up. When the price goes up, we will naturally consume less, right? So these guidelines also recommend, because there are different types of taxes, and I think we'll hear from our finance colleagues later about the different types of taxes there are, but we want to make sure we implement the type of tax that will actually change the price, increase the price of tobacco, so that it becomes less affordable, less accessible. Just remind that you have 3 minutes more. Okay. នៅក្នុងអនុសញ្ញាដែលកម្ពុជាជារដ្ឋភាគីហ្នឹងគេបានថាការដំឡើងពន្ធប្រកបដោយប្រសិទ្ធភាពគឺត្រូវតែធានាបានថាការដំឡើងហ្នឹងគឺបរិយាមានតម្លៃថ្លៃមានន័យថាយុវជនមួយចំនួនមិនអាចមានលទ្ធភាពទិញជក់បានទេអាហ្នឹងក៏ហ្នឹងវិធីសាស្ត្រកាត់បន្ថយហើយបើថាឡើងដែរឡើងក្នុងកម្រិតទៀតនៅតែអត់បន្ថយបានទេម្លាំង 200 ហើយទៅឡាកាត់មកនៅប្រជាជននៅមានអហ្វឡេបលដែរត្រូវឡើងកម្លៃមួយខ្ពស់បាទហើយមួយទៀតគាត់បានបញ្ជាក់ថាយើងគួរតែពិចារណាទៅលើប្រព័ន្ធយកពុនដែលជាក់ស្ដែងនៅកម្ពុជាយើងនេះយើងមានប្រព័ន្ធយកពុនលក្ខណៈ Advalorum ទីទៀតខាងអាដាមអញ្ជើញមកពីក្រសួងហ្វៃណាន់គាត់នឹងបញ្ជាក់ថាប្រព័ន្ធយកពុនរបៀបមិនអេតវ៉លរ៉ូមស្ពេសីហ្វិកហើយនឹងមីកបាទអញ្ចឹងយើងគួរតែពិចារណាក្នុងការផ្លាស់ប្ដូរប្រព័ន្ធយកពុនកម្ពុជាយើងនឹងទើបតម្លៃបរិយឡើងថ្លៃ And we want to make sure that tax increases actually keep up with other changes in our economic environment, including inflation, right? Affordability is contingent upon our incomes as well, and the income level and changes in that. A key recommendation from WHO is that at least 70% of your retail price be excise tax. Now, in some countries where maybe there isn't excise tax or it's a mixed system, at least the total tax share of your retail price should aim for 75%. It sounds like a lot, but this is a way you can ensure that the price of these products will be less affordable for people and consumption will decrease. Because as I mentioned earlier, and as some of you know, tobacco is addictive. So the elasticity or the behavior change, if price goes up, and on consumption, its elasticity is sort of inelastic to begin with because it's addictive. Yeah. Atrapun kuo tai trou ban trut pin nat dam lang nang kai dam roi ban tieng toat doi kat kuo pi ate phorna ka kan lang nei prak chamno dam bai thani oi ban ka kat ban thoy nei ka prap prap thanam chuo ហើយតាមការណែនាំរបស់អង្គការសុខភាពពិភពលោកបានណែនាំដល់រដ្ឋភាគីនីមួយៗគួរតែដំឡើងពន្ធថ្នាំជក់ឲ្យបានរហូតដល់ 70% នៃតម្លៃរុករាយពីព្រោះថាបើគិតពីចិត្តសុខភាពរយយើងគាត់ថាច្រើនបន្តែបើសិនជាយើងអត់ដំឡើងដល់កម្រិតប៉ុណ្ណឹងទេយើងមិនអាចធានាបានថាបង្ការកុមារឬក៏យុវជនយើងឲ្យកាត់បន្ថយបានទេអញ្ចឹងត្រូវដំឡើងប៉ុណ្ណឹងទើបមានប្រសិទ្ធភាពថ្លៃពួកគាត់រកបានអាហ្នឹងបើគិតទៅលើសេដ្ឋកិច្ច inelasticity So some of the challenges to raising taxes include tobacco industry interference. And what they do is they misinform us. So sometimes they'll talk about how tax increase will reduce tax revenue, right? Because the idea of increased price, people will consume less, that means we'll get less tax. However, like I mentioned, with the price elasticity, initially tax revenues are going to increase substantially. And just because somebody spends less on tobacco doesn't mean they're going to spend less on other products, right? If you're a family and you're spending less on tobacco, you can use that money for other goods and other trade. បាទហើយមានព័ត៌មានបំភាន់មួយចំនួនដែលឧស្សាហកម្មធំជក់តែប្រើនោះគឺថាគាត់និយាយថាការណាម្លាំងពុនធំជក់នឹងធ្វើឲ្យចំណូលពុនរត់ធ្លាក់ចុះប៉ុន្តែវាមិនមែនជាការពិតទេបាទជាក់ស្ដែងប្រាក់ចំណូលកើនឡើងហើយការកាត់បន្ថយប្រើប្រាស់ហើយបើយើងមើលបទពិសោធន៍ប្រទេសនៅអាស៊ានយើងគ្មានប្រទេសណានៅទីអាស៊ីយើងនៅពេលដែលប្រទេសណាមួយដំឡើងពុនធំជក់អត្រាពុនរត់កើនឡើងអ្នកបន្ថយជក់ហ្មងនៅថៃកណៃថៃនៅហ្វីលីពីនសិត
So for sake of time, I have two more misinformation, but maybe this will come up in the discussion. So sometimes industry will say taxes hurt poor people, but as was mentioned by His Excellency Sokhtut earlier, is that actually price changes affect poor people's behavior more than expected, and that actually will help reduce the burden on the poor. And we also have the myth that taxes drive illicit trade. However, we've seen that there's no real causal impact of price increase and increase in illicit trade. We've actually seen that as long as countries have strong implementation and enforcement of measures, increased taxes don't drive illicit trade. And because Cambodia has very low tax prices on tobacco to begin with compared to its neighbors, it's unlikely that driving the price up here will actually bring more illicit trade, because your price is so much lower than your neighbors in Thailand, Vietnam, for example. Okay, មួយទៀតមានការបំក្រុមហ៊ុនថ្នាំជក់តែបំភាន់ថាកាលណាដំឡើងពន្ធថ្នាំជក់ទៅដូចយើងធ្វើបាបអ្នកក្រអញ្ចឹងពីព្រោះពួកគាត់ញៀនហើយពួកគាត់ពិបាករលួយទិញថ្នាំជក់របស់វាឡើងថ្លៃតែក៏ប៉ិតអត់ចឹងទេនៅជុំវិញពិភពលោកយើងជំងឺដែលបង្កឡើងថ្នាំជក់ហ្នឹងគឺដាក់បន្ទុកទៅលើអ្នកជីវភាពក្រីក្រវិញទេបាទព្រោះអ្នកមានក្រីក្រក៏អត់មានលទ្ធភាពទៅព្យាបាលអញ្ចឹងកាលណាដំឡើងមិនមែនធ្វើបាបទេគឺជួយអ្នកមានជីវភាពក្រីក្រមួយទៀតក្រុមហ៊ុនថ្នាំជក់តែបំភាន់ថាកាលណាដំឡើងពន្ធថ្នាំជក់ទៅអ្នកឯងនឹងមានបរិយាកាសពន្ធជាច្រើនបាទរត់ពន្ធចោលពិបាកគ្រប់គ្រងប៉ុន្តែតាមបទពិសោធន៍ដែលអង្គការសុខភាពលោកបានបង្ហាញមកថាអត់តាក់តងគ្នាទេគ្មានកម្រិតតាក់តងខ្សោយពីព្រោះអីពីព្រោះថាវាតាក់តងនឹងប្រព័ន្ធរដ្ឋបាលពន្ធបាទយើងកាលណាយើងពង្រឹងទៅអត់មានទេហើយបើយើងក៏លើកមើលប្រទេសនៅជុំវិញយើងបរិយថ្លៃទាំងអស់បាទអញ្ចឹងប្រទេសយើងមានបរិយលុយថោកអញ្ចឹងគេគិតពន្ធមិនខ្មែរគេតែយកបរិយថ្លៃនេះទេអានេះវាជាកម្រិតជាការបំភាន់មួយចំនួនដែរ So some key opportunities we haveare not only to collectively advocate for increases in tobacco taxes, but we can raise awareness amongst government stakeholders as well as community leaders, because there's enormous benefit. You increase price on tax and price on tobacco, you'll decrease consumption. That means less economic, less health, less development burden, less environmental burden, and increased revenue. And at the same time, we can work together like we are today, and I thank you for inviting WHO, because we can work together to strengthen the legal policy regulatory frameworks to ensure that all of the great work that Cambodia has done from the public health side, graphic health warnings, smoke-free public places, that they're enforced and that we actually have an impact on reducing the demand for these products in Cambodia. But how young can you make an usage more than one number ដើម្បីឲ្យមានការដំឡើងពន្ធថ្នាំជក់ទី1ហ្នឹងគឺយើងស្វែងរកការគាំទ្រមតិឲ្យមានការដំឡើងទៅលើពន្ធថ្នាំជក់ទី2ហ្នឹងគឺយើងលើកកម្ពស់ការយល់ដឹងក្នុងចំណោមសាធារណជនទូទៅក៏ដូចជាក្នុងចំណោមមន្ត្រីនៅក្នុងរដ្ឋាភិបាលដែរបាទពីផលប៉ះពាល់ថ្នាំជក់បន្ទុកទៅលើសេដ្ឋកិច្ចបន្ទុកទៅលើសុខភាពហើយការណាដំឡើងទៅជួយទៅដល់អ្នកក្រីក្របាទទី3គឺយើងចូលរួមពហុវិស័យក្នុងការគ្រប់គ្រងថ្នាំជក់បន្ទាប់មកទៀតយើងត្រូវពង្រឹងក្របខ័ណ្ឌកតយុត្តនានាលិខិតកតយុត្តនានាតាក់ទងនឹងការគ្រប់គ្រងផលិតផលថ្នាំជក់ So my last slide is why should you as youth in the room, I'd like to specifically speak to the future of Cambodia here. Why should you care about increasing taxes? It seems like something that's a government role, but you as youth can, you're the future of this country. You can also help to advocate. And maybe when you're in a position where you can advocate, you will have a strong voice. We can get revenue to support programs. We can create a future where there are fewer tobacco users, healthier populations, healthier environments. And if we're going to achieve a resilient, inclusive, sustainable future for Cambodia, it absolutely must include a tobacco-free future. But បន្ទាប់មកទៀតមានសំណួរសួរគាត់សួរថាតើហេតុអីបានជាយើងបានជាយុវជនយើងគួរមានការមានថាយកចិត្តទុកដាក់ចំពោះពន្ធថ្នាំជក់វាជារឿងរបស់រដ្ឋាភិបាលឯងប៉ុន្តែមែនទេយើងត្រូវគិតថារឿងសង្គមគឺជារឿងរបស់គ្នាពួកអ្នកអរគ្នានេះគឺជាគេហៅថាអ្នកបន្តវេនបាទអញ្ចឹងហើយយើងត្រូវគិតពី
ពុនក៏ដូចជាគិតពីប្រទេសជាតិយើងកាលណាដំឡើងពុនឆ្នាំជក់នឹងទទួលបានចំណូលក្នុងការគ្រប់គ្រងកម្មវិធីសុខភាពសេដ្ឋកិច្ចសុខុមាលភាពសង្គមឲ្យមានជីវភាពបាទបន្តមកទៀតបង្កើតអនាគតមួយដែលមានអ្នកប្រើប្រាស់ឆ្នាំជក់តិចឬក៏បង្កើតអនាគតមួយដែលគ្មានអ្នកជក់បរិយដូចជានៅសង្ហបុរីគេមានគេហៅថា free tobacco free generation ហ្មងគេកំណត់ឆ្នាំហ្មងដល់ឆ្នាំប៉ុណ្នេះលែងមានក្មេងជក់បរិយទៀតហ៎បាទគេដល់កម្រិតប៉ុណ្ណឹងណាបន្តមកទៀតយើងរួមចំណាយឈ្មោះទៅរកចក្ខុវិស័យសម្រាប់បានភាពធន់បរិយាប័ន្ននឹងការនឹងកំណើនប្រកបដោយនិរន្តរភាពសូមអរគុណសូមក្រាបថ្វាយបង្គំព្រះរតនៈទី3នៃពុទ្ធសាសនាសូមគោរពអៃដមលោកទាវអស់លោកលោកស្រីទាំងអស់និងបងប្អូនក្មួយៗចៅចៅដែលបានចូលរួមនៅក្នុងពេលព្រឹកនេះខ្ញុំសូមកាត់បន្តិចដោយសារថាមានពេលតែ10នាទីអញ្ចឹងស្លាយរបស់ខ្ញុំខ្ញុំនិយាយតែ2ស្លាយទេហើយបញ្ជាក់ថាឥឡូវនេះយើងកំពុងផ្ដោតទៅលើ the last one of empower or raising tax សំឡងពុនដើម្បីឲ្យថយការជក់បរិយអញ្ចឹងទេសុំទៅស្លាយសុំទៅមុខមើលបាទคลิกហ៎បាទខ្ញុំមិនចាំបាច់និយាយប្រវត្តិពីការយកពុនឆ្នាំជក់ទេគឺយកពុនតាំងតែពីឆ្នាំ1984មកតាមខ្ញុំយកពុនឡើងវិញណាហើយក៏មុននឹងនិយាយនេះខ្ញុំសូមឯកភាពចំពោះអៃដមដិតសភាចាសុកទូចថាឥឡូវនឹងយើងគ្រាន់បើខ្លាំងមែនទែនហើយការជក់យើងពីដើមមានការរបៀបជក់ជាប្រពៃណីហើយជក់តាមចំណងជក់ជាប្រពៃណីយើងបាត់អស់ហើយទី1ពីដើមណានៅផ្ទះមួយមួយបើគ្មានចានបរិយកញ្ចប់បរិយទទួលភ្ញៀវទេមិនទាន់សម័យទេអានឹងជាប្រពៃណីទី2នៅរោងនៅពេលការផ្ទឹមចងដៃរួយហើយចូលបន្ទប់កូនកំមុំត្រូវតែហុចបរិយមួយឲ្យប្តីដុតបរិយឲ្យប្តីដើម្បីជក់អានឹងបង្រៀនប្តីឲ្យជក់ណាទី2អានឹងប្រពៃណីទី3នៅក្នុងរោងការជប់លៀងអីសិតតែមានបរិយក្នុងតុកការមកហោចណាស់ក៏មាន10ដើមណាស់បើថាតុក10នាក់អញ្ចឹងបើមានប្រុស6នាក់6នាក់នៅបង្ហុយទាំងអស់ឥឡូវបាត់ហើយបាទនៅសល់តែអវ័យនៅសល់តែអ្នកដែលផ្ដាច់មិនបានហើយនឹងក្មេងៗសាក្រោយខ្ញុំក៏អតីតអ្នកជក់ដែរជក់តាំងក្នុងមុងបាទបាទអញ្ចឹងទេយើង focus ថាធ្វើម៉េចជួយគ្នាឲ្យអាការជក់នឹងកាន់តែថយទៅខ្ញុំលើកដូចឯដំនិស្សិតជាលើកឡើងអញ្ចឹងឥឡូវនឹងធំក្លិនបរិយអត់បានហ្មង30ម៉ែត្រក៏អត់បានដែរខ្ញុំទៅលេងកីឡាមានចិនម្នាក់គាត់ជក់បរិយគាត់ជក់ជាប់នឹងខ្ញុំធំក្លិនដល់ធំក្លិនខ្ញុំសឡឹងមុខគាត់តែមិនសទុះគាត់ញីបរិយចោលអញ្ចឹងអានឹងជាវិធីមួយដែរធ្វើឲ្យអ្នកជក់បរិយនឹងខ្មាស់អៀនអញ្ចឹងបើនៅជុំគ្នាមានអ្នកណាម្នាក់ជក់បរិយហើយអ្នកជុំវិញនឹងជាសឡឹងទៅគាត់ប្រលុតបរិយអាកោដែលប្រមូលដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមរយៈអគ្គនាយកដ្ឋានពន្ធដារនិងអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាគឺខាងពន្ធដារប្រមូលចំពោះបរិយដែលផលិតក្នុងស្រុកហើយខាងគយប្រមូលចំពោះបរិយនាំចូលអញ្ចឹងការប្រមូលនេះគឺផ្អែកទៅលើតម្លៃបើខ្ញុំនិយាយថា ad valorem ខ្ញុំឲ្យពិបាកស្ដាប់ថាផ្អែកទៅលើតម្លៃលក់ឬក៏តម្លៃនាំចូលកន្លងមកយើងពុនអាកោលើបរិយហ្នឹងវាមានអាកោពិសេសអាកោលើតម្លៃបន្ថែមនិងអាកោបំភ្លឺសាធារណៈបាទហើយយើងបានតម្លើងជាបន្តបន្ទាប់ពីមុនយើងយកការផលិតក្នុងស្រុកយកតម្លៃលក់កាត់លក់ចេញពីរោងចក្រអញ្ចឹងអ្នកផលិតគាត់ដកអាតម្លៃឃោសនាតម្លៃផ្សាយពាណិជ្ជកម្មតម្លៃដឹកជញ្ជូនតម្លៃរដ្ឋបាលអីអស់លីងសល់ទៀបមួយអញ្ចឹងយើងបដូរមូលដ្ឋានបដូរពីតម្លៃចេញពីរោងចក្រជាតម្លៃកត់ត្រាលើវិក័យប័ត្រលក់ឲ្យអតិថិជនអញ្ចឹងខាងបរិយគេតបថាគេទៅមួយទេបើអញ្ចឹងអាលុំហើយអញ្ចឹងសុំឲ្យកុំឲ្យយកពេញអីអាតម្លៃហ្នឹងយក 60% បាទយក 60% យក 60% បានប្រមាណឆ្នាំយើងក៏តម្លើងមក 90% បាទហើយអញ្ចឹងអត្រាពុនយើងតម្លើងពីមុនដំបូង 10% មក
ឥឡូវនេះបច្ចុប្បន្ននេះ 20% ហើយរហូតដល់មានបារីខ្លះត្រូវយក 25% អាកោពិសេសអញ្ចឹងបើយើងបូកត្រួសត្រួសអាកោពិសេស 20% យើងគំថាអាស៊ីហ្គាដែលត្រូវយក 25% ហើយ VAT 10% ទៀតវា 30% អាកោបំភ្លឺសាធារណៈឥឡូវនេះ 5% វាអាចទៅដល់ 35% ហើយបូកអីផ្សេងផ្សេងទៀតវាអាចឡើងលឿនហ្នឹងអញ្ចឹងសួរថាតើការតម្លើងពន្ធនេះវាមានផលយ៉ាងម៉េចដែរសម្រាប់កម្ពុជាយើងខ្ញុំបានលើកជាច្រើនដងនៅតាមសិក្ខាសាលាថាការអនុវត្តវិធានការផ្សេងផ្សេងវាផ្លែកគ្នាទៅតាមតំបន់និងភូមិសាស្ត្ររបស់ប្រទេសសូមខ្ញុំសូមឲ្យពិនិត្យមើលពេល10នាទីយ៉ាបាទស្លាយនឹងដូចអត់ទៅមុខទៀតទេបាទខ្ញុំមានស្លាយតារាងចំណូលមួយនៅកម្ពុជាខ្ញុំមិនដឹងថាចំណូលគយ stable ឬក៏កើនទេណាក្នុងរយៈពេលប្រហែលឆ្នាំហ្នឹងក៏ប៉ុន្តែចំណូលពន្ធណាចាប់ពីមានការតម្លើងមកធ្លាក់ចុះតម្លើងខ្លាំងតិចធ្លាក់ចុះបន្តិចអញ្ចឹងនាំឲ្យមានការបារម្ភជាតិជារដ្ឋបាលសារពពន្ធទាំងពុនដាទាំងគយចង់តយោឲ្យបានច្រើនទេមិនចឹងឆ្នាំនេះការអនុវត្តផែនការតឹងតែងណាស់ឯដំលោកជំទាវបងប្អូនខ្មួយខ្មួយដឹងហើយថារៀងរាល់ឆ្នាំយើងរៀបចំចំណាយប្រមាណអាចចំណូលប្រមាណយើងចាយប៉ុណ្ណឹងអញ្ចឹងបើចំណូលវាបានតិចជាងការរៀបចំអញ្ចឹងចំណាយក៏ត្រូវកាត់បន្ថយដែរអញ្ចឹងខ្ញុំភ័យប៉ុន្តែយ៉ាងណាក្ដីខ្ញុំជាខ្លួនឯងផ្ទាល់គ្រប់គ្រងចំពោះការតម្លើងពន្ធបរិយឲ្យខ្ពស់បាទទោះបីថាតម្លើងទៅនឹងវាបានលទ្ធផលមិនបានលទ្ធផលក៏គេចិត្តខាងប្រទេសជុំវិញយើងក៏វាខ្ពស់ហើយដែរណា 70% ជាងនៃ retail price នៃតម្លៃលក់រាយហើយកម្ពុជាតែ30 31ឬក៏ជាង30ចុះប៉ុន្តែទោះយ៉ាងណាក៏គ្រាន់បើដែរព្រោះថាក្នុងរយៈពេលឆ្នាំ2024នេះយើងអនុវត្តអ្វីដែលថាជាការជួយឲ្យតម្លៃឡើងថ្លៃបន្តិចដោយសារថាយើងបដូរអត្រាអកសម្រាប់បំភ្លឺសាធារណៈហ្នឹងពី 3% យកគ្រប់ដំណាក់កាលទៅ 5% យកតែម្ដងហើយនឹងទី2ការបង់វត្តសម្រាប់ការលក់ចេញរបស់ក្រុមហ៊ុននាំចូលបរិយកាលមុនក្រុមហ៊ុននាំចូលបរិយតាមរយៈទីចាត់ការគយតាមរយៈអគ្គនាយកដ្ឋានគយនរតកគាត់បង់តែពេលនាំចូលម្ដង VAT ទៅតាមតម្លៃដែលគាត់នាំចូលមកហើយពេលគាត់លក់ចេញអត់មានបង់វត្តទេអញ្ចឹងវាធ្វើឲ្យប្រព័ន្ធវត្តនឹងក្រិចរមូលផងហើយវាធ្វើឲ្យបាត់ចំណូលមួយចំនួនព្រោះគាត់មាន value added មានតម្លៃបន្ថែមមកគាត់ត្រូវលក់ចេញយកចំណេញអីគាត់លក់ចេញអត់បងពេលឥឡូវឲ្យបងហើយអញ្ចឹងអានឹងក៏វាបង្កើនតម្លៃតម្រៃដែរហើយអាកោសម្រាប់បំភ្លឺសាធារណៈពីមុន 3% ទោះបីយកគ្រប់ដំណាក់កាលក៏បានតិចតួចណាស់ដោយសារថាម៉េចនៅពេលដែលផលិតចេញក្រុមហ៊ុនបងពេលទៅលក់នៅតាម restaurant តាមតូបតូចៗគាត់មានបងពុនណាលក់អាតុកទូតូចៗនឹងគាត់មានបងអាកោបំភ្លឺសាធារណៈណាអញ្ចឹងបាត់អា 3% នឹងអស់បន្តិចតួចតែប្រមូលបានពីសន្តាគារនិងភោជនីយដ្ឋានអញ្ចឹងបើយក 5% តែម្ដងយើងបានតែម្ដុំបាទអញ្ចឹងយើងកើនចំណូលហើយសប្ដាហ៍ថ្ងៃនេះរូបខ្ញុំប្រគល់ណាខ្ញុំផ្ទាល់ទទួលភារៈក្នុងការដឹកនាំក្រុមការងារមួយរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺក្រុមការងារប្រមូលពន្ធលើថ្នាំជក់និងទប់ស្កាត់ពាណិជ្ជកម្មបរិយខុសច្បាប់អញ្ចឹងការងារសំខាន់របស់ក្រុមការងារនេះមាន4ទី1អនុវត្តវិធានការទៅតាមបទដ្ឋានគតិយុត្តឲ្យបានគ្រប់គ្រាន់ចង់និយាយថាបើបរិយនឹង
warning តម្រូវឲ្យមានវ៉ានីងតម្រូវឲ្យមានបិទតាមតម្រូវឲ្យនឹងគឺថាចោះធ្វើការមានក្រុមការងារចម្រោះខាងគួយនឹងពុនដានចោះទៅមើលការបិទតាមត្រឹមត្រូវការបិទតាមបញ្ជាក់ថាបារីទាំងអស់បានបងពុនបាទបានបងពុនអញ្ចឹងអានេះការងារនេះវាជួយនឹងជួយឲ្យបារីទាំងអស់ចូលមកបងពុនគណៈបានបងពុនវាគ្មានបារីខុសច្បាប់ ខុសច្បាប់នេះយើងត្រូវឲ្យ Dân tầm lấy việc của bà Tì mùi à, Kháng cười bụng đá đang hãy khi Màu kháng này khi mến bụng đá tiết Phần khi ông dễ bê khá Chế tà lũ đã khá nế rương Tầm lấy nâng kháng cười nòm chỗ tiệp chiếng Hay khăn nông sốc tầm lấy với bố chiếng Cho Vì cây bán Tầm lấy lưu vì cây bán Chân vì nòm áo Vì miên imbalance មានភាពមិនស្មើគ្នាភាពគ្នាក្នុងការបងពុនយកមកលក់នៅក្នុងស្រុកបាទអញ្ចឹងកន្លងមកយើងឃើញថាយើងចាក់រោងចាក់ពីរ ប៉ុន្តែខ្ញុំអត់តន់ដឹងថាចំនួនខាងគួយកើនឡើងកើនឡើងទេដោយសារថាបើអត់ផលិតក្នុងស្រុកមានតែនាំចូលហើយបើនាំចូលចំនួននាំចូលអត់កើនឬក៏កើនតិចតែបាត់នឹងទៅណាវាមិនទៅចូលច្រកខុសច្បាប់បាទអានឹងខ្ញុំបារម្ភអញ្ចឹងហើយទោះយ៉ាងណាក្តីផែនការសកម្មភាពរបស់យើងត្រូវអាចបដូរពីនិតលទ្ធភាពបដូរពី អត់វល់រំទៅមិក្សមានន័យថាប្រព័ន្ធមិក្សហ្នឹងគឺយកស្ពេស៊ីហ្វិកផងយកតម្លៃរួមគ្នាផងឧទាហរណ៍ថាបរិយាកាសចប់ឬក៏រាប់ជាដើមឬក៏រាប់ជាសុងទៅបង់ប្រមាណដាក់ឲ្យបង់ប៉ុណ្ណឹងហ្មងហើយម្យ៉ាងទៀតតម្លៃកណាមានតម្លៃទៀតតម្លៃខ្ពស់ទៅបង់តាមហ្នឹងទៀតអញ្ចឹងវាអត់ចាញ់ឈ្នះគ្នាត្រង់ថា ពីមុនមកគេតវ៉ាថាបើយកស្ពេស៊ីហ្វិកទៅបរិយខ្ញុំលក់តម្លៃទៀតខ្ញុំបង់ពុនច្រើនអូច្រើនទៅខូចសុខភាពដូចគ្នាទេបរិយតម្លៃទៀតហ្នឹងក៏ខូចសុខភាពដែរខូចសុខភាពជាងបរិយថ្លៃទៀតបាទអញ្ចឹងហើយយើងដាក់មិក្សទៅដើម្បីធ្វើឲ្យវាមានតុល្យភាពរវាងការបង់អាកោពិសេសហ្នឹងរវាងបរិយថោកនិងបរិយថ្លៃ ចំណុចទី3នៃផែនការសកម្មភាពរបស់ក្រុមការងារគឺសិក្សាអំពីគម្លាតរវាងលក្ខខណ្ឌតម្រូវកតបកិច្ចក្នុងពិធីសាស្ដីពីការលុបបំបាត់ពាណិជ្ជកម្មផលិតផលថ្នាំជក់ខុសច្បាប់តើយើងអនុវត្តនឹងបានប្រមាណហើយការតម្រូវកតបកិច្ចដែលតម្រូវនឹងយ៉ាងម៉េចខ្លះអញ្ចឹងយើងសិក្សាថាតើយើងធ្វើបានអត់បានប្រមាណភាគរយ ពួកយើងកម្ពុជាជាសមាជិកនៃអនុសញ្ញានេះជាមួយគ្នាអញ្ចឹងបើគេដាក់លក្ខខណ្ឌតម្រូវកតបកិច្ចឲ្យធ្វើយើងត្រូវតែធ្វើទី 4 សិក្សាអំពីផលប៉ះពាល់នៃការរៀបចំនិងអនុវត្តវិធានការនានាទៅលើទិដ្ឋភាពចំណូលសង្គមនិងសេដ្ឋកិច្ច อันนั้นแหละដែលខ្ញុំបានលើកកន្លងមកហ្នឹងណាបារម្ភថាជុំតម្លើងពុនបរិយពុនដាធ្លាក់ចំណូលធ្លាក់ធ្លាក់រហូតតាំងពីឆ្នាំ 2019 មកធ្លាក់រហូតបាទពីគួរថាបើថាធ្លាក់ទៅចំណូលពុនកយឲ្យឡើងខ្ញុំអត់ដឹងថាពុនកយប៉ុន្មានទេប៉ុន្តែបើឡើងល្អពីព្រោះវាប៉ះទៅគ្នាបើ demand
100កណាផលិតក្នុងស្រុកបាន20នាំចូល80បើផលិតក្នុងស្រុកបាន40នាំចូល60វាត្រូវតែប៉ះប៉ូវឲ្យគ្នាអញ្ចឹងខ្ញុំទាំងក្រុមការងារបារម្ភថាតើតម្លើងទៅឡើងចំណូលមែនឬអត់ខ្ញុំអត់ប្រកែកទេគ្រប់ប្រទេសដែលថាជោគជ័យហ្នឹងតម្លើងទៅចំណូលឡើងអាហ្នឹងការគ្រប់គ្រងយើងក៏ខិតខំធ្វើការកែតម្រង់ការគ្រប់គ្រងរបស់យើងដែរមិនតែថាលទ្ធភាពកែតម្រង់នឹងវាចំណិតជើងអាចលើកក្លាប់កັບភីងបានទេទី2ការប៉ះពាល់ទៅនឹងសង្គមល្អពីព្រោះអីសង្គមមួយដែរផ្សែងបារីកាន់តែថយទៅប៉ុន្តែបើសិនជាអនុវត្តទៅវាប៉ះដូចកន្លងមកអាយដាំសុកទូចបានលើកឡើងព្រឹកមិញថាមកជនុមកជួមាត់ទន្លេដាំថ្នាំទាំងអស់ខ្ញុំពីក្មេងក៏ផ្ទះខ្ញុំក៏មានដាំថ្នាំដែរថ្នាំជក់នោះមួយឆ្នាំទៅកាច់ថ្នាំជក់ម្ដងទៅកាច់ខ្នែងកាច់អីនឹងហើយបេះស្លឹកយកមកបន្ទុំទៅហាន់ហើយហាលយកលក់នាំចេញបាទប៉ុន្តែឥឡូវលែងមានទេលែងសូវមានតែកន្លែងមួយដុំ specific ណាមួយដែលចុះកិច្ចសន្យាជាមួយរោងចក្របរិយក្រៅប៉ុណ្ណឹងអ្នកស្រុកគេបដូរទៅជាដាំអីផ្សេងវិញហើយបាទលែងដាំថ្នាំហើយអញ្ចឹងសរុបមកវិញដោយសារថាអស់ពេលវេលាខ្ញុំគ្រប់ត្រហើយនឹងខំធ្វើយ៉ាងម៉េចសិក្សាលទ្ធភាពបដូរឥឡូវហ្នឹង tax rate ប៉ះអត់ទាន់បានទេអញ្ចឹងមានតែបដូរមូលដ្ឋានគិតបើបដូរមូលដ្ឋានគិតហ្នឹងវាធ្វើឲ្យឡើងចំនួនពុនដែរហើយការឡើងចំនួនពុនវានាំឲ្យពុនហ្នឹងឡើងតម្លៃតម្រៃអាបរិយដែរឡើងតម្លៃបរិយដែរអញ្ចឹងខ្ញុំដូចជាដល់ម៉ោងហើយក៏សូមថ្លែងអំណរគុណចំពោះការត្រង់ត្រាប់ស្ដាប់តែខ្ញុំនិយាយម្ដងទៀតខ្ញុំបដិញ្ញាថាគ្រប់ត្រនិងខិតខំធ្វើយ៉ាងម៉េចឲ្យតម្លៃបរិយឡើងតាមរយៈការតម្លើងពុនបាទសូមអរគុណបាទតែងតែលើសតិចមិនអាចដំក៏លើសច្រើនសំគោះដែរបាទជាបឋមខ្ញុំបាទសូមគោរពអាយដាមលោកជំទាវសូមស្វាគមន៍បងប្អូនដែលមានវត្តមាននៅក្នុងបន្ទប់នេះហើយយើងសង្ឃឹមថាបន្តិចទៀតយើងនឹងបានទៅជជែកគ្នាតទៅនឹងអ្វីដែលយើងបង្ហាញបាទអញ្ចឹងជាទូទៅនៅពេលដែលយើងដំឡើងពុននៅពេលដែលយើងដំឡើងពុនដែលធ្វើឲ្យតម្លៃបរិយលក់រាយនឹងកើន 10% មានន័យថាយើងធ្វើឲ្យអត្រាជក់បរិយថយចុះ 4% នៅក្នុងប្រទេសអភិវឌ្ឍប្រទេសអ្នកមានណាចំពោះប្រទេសកំពុងអភិវឌ្ឍដោយប្រទេសកម្ពុជាយើងបានថយចុះរហូតដល់8%អញ្ចឹងរាល់ការដំឡើងពន្ធណាដែលធ្វើឲ្យតម្លៃបរិយនៅទីផ្សារកើនឡើង 10% និងធ្វើឲ្យកាត់បន្ថយអ្នកប្រើប្រាស់ 4% ចំពោះប្រទេសអភិវឌ្ឍនិង 8% ចំពោះប្រទេសកំពុងអភិវឌ្ឍដោយប្រទេសកម្ពុជានេះគឺជាហៅថាជារូបមន្តឬជាគោលការណ៍ទៅចុះបាទឥឡូវយើងមកមើលអាយដាមពុទ្ធិពលមិញមានប្រសាសន៍ម្ដងហើយថាពុននៅប្រទេសកម្ពុជាយើងទៀបជាងនៅប្រទេសជិតខាងឥឡូវនេះតារាងនេះគឺបានបង្ហាញច្បាស់តែម្ដងថាទៀបជាងនឹងប៉ុណ្ណាយើងមកមើលប្រទេសជុំវិញនៅកម្ពុជាយើងអាស៊ានទាំង10គឺមានតែប្រទេសឡាវទេដែលទៀបជាងយើងប្រទេសឡាវដែលយកពុនទៀបជាងយើងដោយសារកត្តាមួយគឺប្រទេសឡាវនឹងជាប់កិច្ចសន្យាជាមួយក្រុមហ៊ុនថ្នាំជក់មិនឲ្យដំឡើងពុនតាំងពីប្រទេសឡាវនឹងមុនចូលជាសមាជិកនៃអនុសញ្ញាស្តីពីការត្រួតពិនិត្យថ្នាំជក់ប៉ុន្តែធ្វើឲ្យត្បិតតែពុនហៅថាបន្ទុកពុនសរុបទៀបជាងប្រទេសកម្ពុជាប៉ុន្តែឡាវគឺមានពុនមួយទៀតគឺហៅថា EMAKTA ក្នុងមួយកញ្ចប់បរិយឡាវនឹងដូចជាតាមខ្ញុំចាំដូចជា500គីបយកបន្ថែមសម្រាប់ EMAK សម្រាប់ដាច់ដោយឡែកអញ្ចឹងបើបូកតែនឹងទៀតខ្ញុំគិតថាមិនក្រោមទេបន្ទាប់ពីនឹងទៅយើងមើលប្រទេសដែលយកពុនបានខ្ពស់ដូចជាប្រទេសថៃប្រទេសសិង្ហបុរីប្រទេសហ្វីលីពីនជាដើមដោយសារថាអត្រាពន្ធនៅប្រទេសកម្ពុជាយើងទាបអញ្ចឹងយើងមកមើលតម្លៃបរិយនៅកម្ពុជាយើងក៏ទាបដែរបាទតម្លៃបរិយហ្នឹងក្នុងទីនេះយើងដាក់2ម៉ាក
ដំណ័យបរិយដែលពេញនិយមក្នុងស្រុកនិងដំណ័យបរិយដែលពេញនិយមនាំចូលពីបរទេសហើយប្រទេសនីមួយៗគឺយើងយកស្តង់ដារដូចគ្នាអញ្ចឹងតាមការសិក្សាស្រាវជ្រាវកម្ពុជាយើងបរិយដែលពេញនិយមផលិតក្នុងស្រុកគឺមានដំណ័យតែប្រហែលជាមួយក្បៀស60ផ្លែដុល្លារប៉ុណ្ណោះអត់ដល់1ដុល្លារទេហើយបរិយដែលនាំ ជួបបញ្ហាក៏អ្នកប្រើប្រាស់ថយចុះដែរអញ្ចឹងវាអាចថយចុះបន្តិចឡើងទៅលើអញ្ចឹងនៅពេលដែលអត្រាអកបិសេសគាត់ឡើងតើគាត់ទទួលបានអីតសដែលបួនជ្រុងមានពណ៌ទឹកក្រូចហ្នឹងគឺជាចំណូលពន្ធរដ្ឋគឺចំណូលពន្ធរដ្ឋគឺកើនឡើងរហូតអញ្ចឹងដែរមានឆ្នាំ92លហូតទៅដល់ឆ្នាំ2017ហើយរហូតដល់បច្ចុប្បន្នគឺកើនឡើងរហូតជាបន្តដែលឡើងទៅលើអញ្ចឹងនៅពេលដែលអត្រាអកបិសេសគាត់ឡើងតើគាត់ទទួលបានអីតសដែលបួនជ្
Philippines có đôi khi nhìn chẳng đáy. Nơi chân nam bí bọn đọc bí cả dục bốn đồ lưu Philippines, nơi bởi tế Philippines nâng cứ bài anh chạy trả nà. Hào thà bởi rãi thọc tới dục xên tư, bởi rãi thay dục xên tư hay Philippines đòi xa thà Philippines kì ảnh vọt bọn bốn mũi hào thà specific mình này thay dục tư lưu bạc đềm màn. Nhưng bàn khơi anh thà mà phay pram mà phay mấy nâng cứ chia dây rũm bạc đềm màn cứ chỉ tức lối nà. ประมาณ 20% ไอ้กើនឡើងរហូតទៅដល់ 60% នៅឆ្នាំ 2023បាទអញ្ចឹងតើជាលទ្ធផលនឹងទទួលបានអីនៅហ្វីលីពីននឹងគឺទី1គឺចំនួនពលរដ្ឋគឺកើនឡើងបាទកើនឡើងរហូតបាទយើងមើលទៅតាមក្រាហ្នឹងកើនឡើងដែលនៅក្នុងហ្នឹងគេពន្យល់ថាកើនឡើងរហូតដល់ 300% ឬអាចក៏ពិសេសឆ្នាំជក់ពីឆ្នាំ2012នេះ Bà hỏi nơi bê đài miên ca chùm nô bôn rọt thoi ca ơn lãng cứ nẹn nát để bàn tử tùa phát bởi dạo chan chân kì cứ bởi chìa bùa rọt. Đói xa ấy thì muối cứ kêu tha ở Universal Health Coverage nâng mình đây tha nơi bê đài bởi chìa bùa rọt tư tử tùa sẽ vãi sọc cập hiếp cứ mình bạch bằng lùi. Bởi tế Philippines chập đám đồ chìa bởi tế Campuchia dường đáy cứ mình đây tha đồng bốn cứ mình bạch bằng lùi chùm bùa bởi chìa bùa rọt ដែលក្រីក្រដែលយើងមានហៅថាបានក្រីក្របានសមធអីជាដើមនោះណាបាទហើយរហូតនៅពេលដែលប្រទេសហ្វីលីពីនគាត់ដំឡើងពុនបានចំនួនពុនកើនឡើងគឺគ្រប់គ្នាទាំងអស់មិនថាតែប្រជាពលរដ្ឋក្រីក្រទេគឺប្រជារដ្ឋគ្រប់គ្នាបានទទួលសេវាសុខាភិបាលដោយឥតបង់លុយបាទខ្ញុំគិតថាវាជាយើងអបអរសាទរណាគ្រប់គ្នាបាននៅពេលដែលយើងទៅពេទ្យដោយយើងមិនបាច់បង់លុយបច្ចុប្បន្នយើងប្រើបសសយើងត្រូវបង់មួយខែដូចជាតាមខ្ញុំចាំ 1,600 បាទបាទហើយទន្ទឹមនឹងនោះអត្រាជួបរៃនៅប្រទេសហ្វីលីពីនក៏ថយចុះដែរ
bà lỡ dương mong mưa bà thích cam chia dương vĩnh tới tam ca thưa ca ông kết mũi rồi bà ở sài gòn chỉ lại chuyện mình chỉ miền tây tha bà chia phù rót dương chỉ sẽ dụ cho là họ đọc cây sập buồn phía rối quan tro ở rót tha bị ba đầm làng bún tham trụ bà đôi ai đầm màn phù tử bồn miền bắc xa trong cào chẳng cứ thưa giang na miền ca đầm làng bún hay dương ọp ọ sạt tô trong phù cách bà đại nhà chết rồi bà ai đầm hay nơi bị cào ai đầm nhưng cứ tham miền mình đúc chia ra na đại quan tro hay miền ca đầm làng bún đi hay xong bây giờ tam ca rồi giờ ca sài chỉ có bàn bà hành tha bà chia phù rót họ đọc cây sập buồn phía rối quan tro miền ca đầm làng bún đại bản hơi bị chia bờ rót trong ngày đầm láng bốn nó sụt cả thắt trong ngày đầm láng bốn đo cầm rất nà cứ đo họ đo học sấp phì rối nơi đầm lại lụa rì đại bạch bọn này cứ dương miền tây một hai trăm phì rối chấm phù bảy không sóc năng sam sấp mười phì rối chấm phù bảy ở nòm chốn chấm cầm liệt pì bạch bọn ạt ra bạch bọn rồi họ đo ở ạt ra đại bị chia bờ rót trong bán cứ chăng ngày bản chấm vì chỉ ca sầm lại chết độ bờ rót tháp bán tháp treo đầm láng mà chăm bờ man ủ tì hòn á đầm bầy ỏi cô đào trong cõi cứ tới đo ở ạt ra muối đại đo ăn được sát ông ca sọc phì bị phục lốc nâng thì nề kia bị phục lốc cứ chết sập trầm phì rối nay đầm lại lụa rì bà hay xua có tháp ta nó bị đại quật đầm láng bôn bờ man từ quật chụp chủ bản chấm đo đầm láng ca bờ man bằng quật chụp chủ dừng đằng sân tha tao chỉ một chấm quật chầm này ở thạ bị ca bờ man chỉ một chấm nông ca tình bầy ở trong cõi đại trụ cư miền đây tham mà cái chóp cư chỉ một chấm cô quạt chấm này thạp bị cá bay bón bầm buồn rồi riền bàn chỉ cá bớt bờ đấy khá thay bờ đấy khá tháo cũng chẳng đi chia đầm lại một chùm chương đầm bay ở quạt chộp trụ quạt than đầm lại bờ đấy hốt đầm làng đo mà mơn bầm bón chia mà quạt chộp trụ bàn chẳng được bây đại dương làng cầm rất môi xăm xóp như cái tha quạt nơi đại trụ tận đài đôi lục bận đất ế đa còn miền sang chẳng tha bờ đấy nít chia phiếp mình sơ rồi sao tính được bây đại dương làng cầm rất bận nắng ca thôi cho bị tịch chiêng đầm lại ở atra để làng bạn bà ca sức xa mùi tiết chỉ slide trong cầu được bọc nhóm rồi bọn ca sốc ở phía bị phục lụng bà thầm mấy ní nơi chẳng bị bọn mà phải bày ní quát màn vì phía khơi thá bà sân chỉ dương đầm làng ở co bị xe bằng thaym từ lưu bà rấy chắp đang bị pram rồi riêng không mà chọc tại pram rồi riêng không mà chọc nụ đầm lại bà rấy ca năng tí xá bàn đập pram phía rồi ủ tí hoa tha ở lỡ lụa mà chọc bà bốn chân vì lạc đòn bà bốn mà rồi hạ sập hai ai cắt bằng thôi nè chú đã chỉ dụ chùn nơi chả làm bằng tốt bàn bây mờ nè hai bóng ca nè slap mà mờ nè không dạ bị đập pram đập từ đập pram chân nằm kháng múc hai chùm nấu bồn rọt nâng cao láng chiêng hai sắp bê linh đất lá khăn nông mùi chân nằm mùi chân nằm ní cư chì ca kẹn này ní rộ bò ông ca sô cập hiệp bí phô lục thamay thamay ní hai chì chông mạch chọp ní khăn nhông miên video bí video tìm mùi cư tẹo tôn nâng chân rồng cừu bà dương nị dê bí phô lạc bò chân nằm bà ta dương chong khơn chân rồng cừu chạy sạch đầy hai video tìm bí cư bà xa đó thay thay rộ bò xâm lạc đại chô tẹo tôn nâng ca làng bùn bà xâm mạc cùn chì hò thăm cảm thay bằng cụm Pradajikon Krup Praong Sôm Krup Ai Đâm Lộp Chùm Tiêu Vì Chạm Mình Đất Sôm Sva Cung Sua Sday Pôn Pôn Đi Sạch Chia Dù Vì Chôn Đại Thế Ngài Đi Chia Nị Ti Mùi Đo Sâm Khắn Chia Vì Tì Ca Mùi Lọ Thế Ngài Lọ Vì Tì Cả Lai Lọ Dương Chụp Sạch Tài Mình Đúc Lọ Lọ khi ông sống về tầm lại của bố trong bố cả riêng trong cả một thí ní có thể bỏ điểm đất phía Campuchia để chỉ lượng tỷ phí hay khi ông có thà về tỷ cả ngày ní nâng khai thì chỉ xâm lên mùi rộn tứ đại á chiên tự đo ca cài prai về thiên ca cùn dụ bài hay khi ông có thà cô bầm non này sạc hà sạc la bồ dương này cả một thí bồ dương cứ ca prai ca cài prai về thiên ca cùn dụ bài chỉ vì thế cứ cả bằng cả ơn bốn từ lơ là tập hợp làm chúa để thì mỗi những cơ thể xâm lược Campuchia bốn đi nơi tiếp bị nơi lái hay dương miền là tập hiệp bản thám hay ai mân bà bò đào thụ đẹp cách đào sự cam hiệp làm chúa nâng lơ cầm pu sốc mà là hiệp sừng cùng chiết được bao Campuchia dương riêng đặc biệt Campuchia đôi chia tia đã bỏ nhóm đá hay cái na chiến trường châu riêng đặc biệt Campuchia
ដោយឲ្យដំចង់ពើអញ្ចឹងខ្ញុំតែងតែផ្ដោតជាសំខាន់ទៅលើរឿងពីរបាទទី1គឺ ជាបឋមលើកឡើងនៅគេហៅថាសកម្មភាពបាបគេហៅថាសិនអាក់ធីវីធីដែលជាធម្មជាតិរបស់មនុស្សបាទអញ្ចឹងមួយចំនួនມັນទាំងអស់ទេទី1គឺស្រាបាទស្រាគឺថាជាសកម្មភាពបាបអញ្ចឹងយកពន្ធលើស្រាគេហៅសិនតៈគេថាតៈពន្ធទៅលើសកម្មភាពបាបយើងអាចកាត់បន្ថយបានប៉ុន្តែជាធម្មជាតិលុបសកម្មភាពផលិតនិងការប្រើប្រាស់ស្រាមិនបានទេ ឆ្នាំជក់ក៏អញ្ចឹងដែរយើងអាចប្រឹងកាត់បន្ថយខំប្រឹងស្វែងរកកន្លែងណាមួយដែលប្រសើរបំផុតជាបរិមាណជាគុណភាពប៉ុន្តែប្រហែលជាយើងមិនអាចលុបបំបាត់សកម្មភាពប្រើប្រាស់និងសកម្មភាពផលិតបានទេទី3អតិតន្តនឹងផលប្រយោជន៍ឯកជនជាphilosophy បាទយើងម្នាក់ៗខំប្រឹងដេញតាមផលប្រយោជន៍រៀងៗខ្លួនអញ្ចឹងអំពើពុករលួយយើងប្រយុទ្ធប្រឆាំងដើម្បីកាត់បន្ថយប៉ុន្តែយ៉ាងណាក៏ដោយ ជាទស្សនវិជ្ជាដដែលយើងមិនអាចលុបបំបាត់បានការកំសាន្តនិងដូចជាការកំសាន្តសម្រាប់មនុស្សពេញវ័យទំនាក់ទំនងស្រីប្រុសល្បែងក៏ជាធម្មជាតិរបស់មនុស្សជាតិដែលយើងត្រូវតែពុះពៀរជាសកម្មភាពបាប sin activity ត្រូវយកពន្ធលើវាហើយ sin តាក់យើងនឹងកាត់បន្ថយបានប៉ុន្តែសកម្មភាពទាំងនោះប្រហែលជាយើងអាចមិនលុបបំបាត់បាន តើតងតឹងសັບបច្ចេកទេសវិជ្ជាមិត្តមុំគង់មិញបានសួរសំណួរមួយល្អថាប្រមាណបាទប៉ុណ្្នឹងឡើងប្រមាណទើបប្រសើរបំផុតបាទអញ្ចឹងភាសាខ្មែរសັບរបស់រៀនវិទ្យាកម្ពុជាគេហៅថាសុភៈបរិមាណអញ្ចឹងការគិតថាតើយើងកំណត់ប្រមាណប្រសើរបំផុតនោះគេហៅសុភៈវិនិច្ឆ័យបាទប្រសិទ្ធភាពអញ្ចឹងថ្ងៃនេះក៏យើងប្រហែលជាទៅចែករឿងហ្នឹង ឯដំគីស្រីវត្តវងខ្ញុំថាបងមានពេលតែ 10 នាទីទេពីដងមុនថ្ងៃហ្នឹងបាទអញ្ចឹងខ្ញុំដូចបងរិទ្ធិពលដែរឆ្លត់ទៅនិយាយវិញបាទ 10 នាទីបាទបន្តិចប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំនៅតែ follow លំហូរអញ្ចឹងហើយព្យាយាមផ្អែកទៅលើវិជាគុណខ្លួនឯងព្យាយាមរក្សាវិន័យហ្នឹងប៉ុន្តែលំហូរគឺនៅរក្សានៅដដែលគឺបើមិនអញ្ចឹងទេយើងបាត់គេហៅថា វិចារណកម្មនៃបទបង្ហាញគឺខ្ញុំដើរតាមយើងមានក្បាលមានកណ្ដាលមានដងខ្លួនហើយនឹងមានកន្ទុយអញ្ចឹងជាបាទជាមេតិការខ្ញុំមានប្រមាណចំណុចនេះគឺទី1វិចារណកម្មហេតុអីដើម្បីអ្វីគឺវិធីការថ្ងៃហ្នឹងតិន្នន័យមួយចំនួនវិធានការគ្រប់គ្រងឆ្នាំជក់ភាពប្រសើរ នេះជាសັບបច្ចេកទេសដែលបានលើកឡើងថ្ងៃនឹងដែរហើយនឹងសន្និដ្ឋានបាទជាការជាវិចារណកម្មជាកម្មវត្ថុអាចនិយាយបានថាកិច្ចការដែលយើងកំពុងធ្វើហ្នឹងគឺយើងគិតគូរអំពីសុខភាពសាធារណៈយើងចង់លើកកម្ពស់សុខភាពសាធារណៈជាពិសេសនៅក្នុងចំណោមយុវជនដែលអង្គុយទីនេះសិស្សានុសិស្សដែលថ្ងៃក្រោយជាធនធានមនុស្សដែលឯកឧត្តមចង់ធ្វើបានលើកឡើង នៅក្នុងបរិបទសេដ្ឋកិច្ចយើងត្រូវធនធានមនុស្សនេះថ្ងៃក្រោយត្រូវតែចូលទៅបំរើការងារផលិតកម្មដើម្បីប្រយោជន៍ដើម្បីកំណើនសេដ្ឋកិច្ចដើម្បីការវិវត្តត្រូវមានផលិតភាពខ្ពស់បើមានចំណេះដឹងរៀនប៉ុន្តែសុខភាពខូចខាតបាត់បង់នោះផលិតភាពមានបញ្ហាយើងអាចនៅដើរដេញតាមពីក្រោយប្រទេសជិតខាងនៅក្នុងបរិបទអភិវឌ្ឍយើងអត់ទាន់គេទេ វិសមភាពសង្គមនិងភាពក្រីក្រក៏អាចកកើតចេញពីឆ្នាំជក់នេះដែរហើយជាសរុបទៅបើសិនជាធនធានមនុស្សបើសិនជាយើងមានបញ្ហាសុខភាពសាធារណៈធ្ងន់ធ្ងរផលិតកម្មយើងទាបវារារាំងសមត្ថកម្មនៃការអភិវឌ្ឍរបស់យើងដែលយើងមានដាក់ទៅដៅឆ្នាំ 2030 ក្លាយជាប្រទេសអ្នកមានចំណូលមធ្យមកម្រិតខ្ពស់ហើយឆ្នាំ 2050 ក្លាយជាប្រទេសអ្នកមាន
và nít tu lệ mùi chấm nuôn là tu lệ nít nhầm sông mình bước đà tế đòi xa tại nịp vịt mình khẳng đám bàn lực lãng hải và bản thái sông sông cọt con từ lửa tu lệ nhầm bọn đồng bớt hà slap mùi mươn pram bốn nhé nóng lúc pram bốn nhé bì cửa xa kray kro mà tu lệ mùi đà cua cọt xong quán mùi kia phòng mùi liên nhé chụp bà rây nửa Campuchia tu lệ nhầm bọn phẩy bấy và nít cứ sắp mát này ca pra-pra-thanam chua tôi tạm cái hạ quyền thái tạm bằng chạp phía mình này tham mở rồi phía rồi dương chạy chạy pram chẳng bàn mà phê phía rồi hay dương bằng chạy bằng chạp phía ní vì cro bằng phót từ miền bằng phót hay dương khuyên thái nè cro miền prevalence miền ca miền phía rồi này ca chụp bởi nâng phụ chương kế chiêng mà phê pram phía rồi nó chỉ lọc phim phê pram từ xàm sắp hay nè miền bị lừa nâng bởi tốp chụ tạch chiêng chẳng không đấy nâng sắc mà phiệp ba mùi nắng cả chỗ bờ đây bờ nắng cứ papo nè cro chiến kế tàng nay sau có phiệp xa thì nát tàng nay sau có phiệp tàng nay sẽ thạm cảnh cùng non nay cam thị bồi dương cứ trong cắt bằng thoi cả chỗ bờ đây chỉ biết xét nó không chấm nào dụ của chúng tầm piang nào được xây lơ cầm pua sau có phiệp xa thì nát hỏi có nó không vì chúng mà khang tiết này hệ rành mà thọ dương có trong rẻ xa ơi miên chấm nô pi cảm phiệp thu được cạnh mùi ni rẻ xa ban nơi đó đài đá được nhóm bàn gì khang đam tha cảm phiệp ni dương mình ai lúc bằng bạt việc bàn thế bình gọi lục dương miên cảm phiệp prapra không sọc nương dương miên cảm phiệp lụ hãy đam sọc túi bàn được làng ấy tha và từ dương có chia và là tự cọ đài dương ai nom chỉnh hai dương ai vì đất mưa thật lát tập tiếp rẻ xa ban nơi chìm nổ vì làm chuột là dương hai tháng kịch ca hành thổ sản thiên nã dương trong chợ ở tập bồi chỉ với chìm biên từ lơ vị sang một phiệp sừng cung nâng phiệp cây cỏ nâng chìm rung lợ bươn à bị vót nó không lấy thôn thiên mà nụ đại miên sọc phiệp lõ anh miên lát tập phiệp cổ slide này có sầm khăn đấy ở bộ dương trời kết âm pi tu ông nạc lạc đại biểu quan để nhóm trại chia ở crom thông thống tu ông minh trạng á dương trại chia crom thông thống thì mỗi cứ crom nhà phân lất thụ rẻ cách company đại bộ kia nô hai đại tài tài miên lục xây đầm nàng đại chủ eo mà lượng lang thà thụ rẻ cách đấy cứ qua tài tài lobby và tại anh ta miền của bài có bẩm khoan hay rộng lệ thôi chẳng là ở bốn năm chủ năng nơi tiệp và nơi tiệp có chỉ nhạc bất lật năng trái trái chân đại nhạc bà phát tính chủ bà đấy hay bà ta có ai lụ cả ta bà ta cam bà quát đấy tôi là bạn chấm đấu hay rọt thả ba chân đại cục rong tìm xa chân đại cục rong ở xa cam phiệp năng nhằm chạy lươn về và ta cà phê pon luôn mình trâm tài tu ăn chia bọc cô tế bàn tay dương trâu phê pon ở vây đài vọt trong miền hú miền vọt cứ cách ca được gọi bằng nhà tham chuẩn cứ vẹp quan từ năng sẽ được cách sừng cung tiếng mũ chìm xe cà bị vót năng cầm đan được gọi đòi chơi được hiệp năng vẹp quan chỉ mới làm chỗ xa thế nát đã dừng thời tài cất thay vì cà chiết vẹp quan từ năng bật cam sẽ cam phiệp bật lật tham chuẩn dừng chia bật tê bật lật chẳng dừng ai tiên phò chấm nên bị cà bật tạm giác cà nóm chén sẽ cam phiệp thủ được cách bạn đi chia tất tập hiệp sẽ được cách của nhóm bát chơi mà thế này tập bàn chơi mà thế này không điểm chia economy chia sẻ thạo với tù. Sau khi phía xa thiên nạ, đây cứ chia vót ở vây đại biểu quán hay năng bạc địa thàn đại vị bân khẳng đam bàn dạy hỏi vị xã mở phiếp xung cung phiếp bởi cỏ, đây cứ chia ở vây đại biểu quán đang cách cả thân làm chúa hay năng phiếp bởi cốt bởi chơi bởi tế lời chạm ra chết chẳng sau phía vị nị chạy dương trời cầm nọ tháp thư bởi màn và xa mở phật thư tích bích
Optimization. ตนในมือจํานวนบ่าตนในนี้ก็บ้านនិយាយให้ประชาខ្ញុំបង្ហាញជាម៉ូដែលបែបនេះប្រហែលជាច្បាស់ជាងកម្ពុជានៅគោទី2គឺជាងមានឥឡូវនេះយើងមានអត្រាពន្ធទៅលើឆ្នាំជក់នៅចន្លោះពី 25%ដល់ហូតទៅដល់ផាកប្រហែលទៅនឹងរេកមេនដេសិនអនុសាសន៍នៃអង្គការសុខភាពពិភពលោក 70% នៃថ្លៃលក់រាយ 25%នេះគឺសម្រាប់ផលិតផលផលិតក្នុងស្រុកហើយ 30%ក្នុងបង្ហាញនេះគឺជាតំណែងនៃភាពរសើបបាទសពបច្ចេកទេសនេះក៏ត្រូវបានលើកឡើងដែរអ្នកបកប្រែក៏បានជ័យរឿងនឹងដែរហើយនេះជាបទពិសោធន៍អន្តរជាតិជាសរុបទៅភាពរសើបគឺនៅចន្លោះពីទី1វាតូចជាង1បាទនៅចន្លោះពីទី បារីឡើងថ្លៃ10%នោះបរិមាណនៃការជក់បារីនឹងថយចុះ5%ថយចុះ5%អញ្ចឹងបារីឡើងថ្លៃ10%ប៉ុន្តែបរិមាណនៃការជក់ចុះតែ5%ទេទិន្នន័យនេះសូចនាករនេះបង្ហាញថាយើងមានសង្ឃឹមបង្កើនថ្លៃបារីការជក់បារីថយចុះចំណូលពីការយកពន្ធបារី มันถอยจ๊อกอาจการล้างจํานายไอ้ทัศนะដែលនិយាយថាពុនអាចถอยจ๊อกនោះប្រហែលជាមានបញ្ហាបន្ទាប់មិនសមផ្សេងទៀតអាចមិនមែនមកពីការដំឡើងថ្លៃបារីនឹងទេអញ្ចឹងវាអាចពាក់ព័ន្ធទៅនឹងប្រសិទ្ធភាពរដ្ឋបាលនៃការយកពុនទាំងឆ្លងដែនពុនឆ្លងដែនទាំងពុននៅក្នុងស្រុកវិធានការគ្រប់គ្រង យើងមានវិធានការ2ក្នុងការគ្រប់គ្រងឆ្នាំជក់នេះផលិតផលឆ្នាំជក់នេះគឺទី1វិធានការມັນមិនមែនពុនបាទអញ្ចឹងខ្ញុំមិនវើងឆ្ងាយទេវិធានការមិនពុនយើងបានឃើញហើយការប្រកាសនៅលើកញ្ចប់បរិយាថាវាគ្រោះថ្នាក់ប៉ុណ្ណាការហាមឃាត់មិនអោយផ្សាយពាណិជ្ជកម្មតាមកញ្ចក់ទូទស្សន៍ការមិនដាក់ ថ្លៃបារីមិនថយចុះទេអសំទោសថ្លៃបារីមិនកើនឡើងទេការជក់បារីអាចថយចុះខ្លះខ្ញុំសុកទួយបានយល់ចឹងហើយការជក់បារីអាចថយចុះខ្លះប៉ុន្តែបើសិនជាអ្នកផលិតបារីគាត់កាត់បន្ថយថ្លៃបារីបន្តិចការជក់បារីអាចកើនឡើងវិញដូច្នេះវិធានការដែលយើងគិតថាមានប្រសិទ្ធភាពគឺវិធានការពន្ធគេនិយាយថាបើសិនជាថ្លៃបារីកើនឡើងវា ប៉ះពាល់អីយ៉ាបត់របស់មនុស្សខ្លាំងជាងវិធានការទី1មិនមែនតែថាវិធានការមិនពន្ធហើយយើងលើសាប់ពាក្យ ad valorem ហើយនិង specific mix តាក់នឹងភាពប្រសើរបាញ់មិញគេថាបារីដែលថោកសម្រាប់អ្នកក្រីក្រទិញនឹងគឺមានភាពយឺតទូចជាងបារីដែលថ្លៃអញ្ចឹងបើសិនយើងយកតាម ad valorem tax បើអាចមានបញ្ហា គឺយើងអាចកំណត់ specific tax មានន័យថា specific tax គឺពន្ធទៅលើឯកតាហ្មងមកកញ្ចប់កើនឡើង 1000 រៀលតែបើសិនមកកញ្ចប់កើនឡើង ឧទាហរណ៍ថា 20% ហើយបើតែយើងថ្លៃតែ 1000 អញ្ចឹង 20% នៃ 1000 បានតែ 200 រៀល អញ្ចឹង នោះហើយគឺអាចនិយាយបានថា ad valorem tax អាចមាន មានមាន ប្រសិទ្ធភាព ដោយការគិតនោះទេ បាទដូច្នេះ វិធានការពន្ធនេះមានន័យថា វិធានការទៅលើខាងពន្ធគង់ ហើយ យើងសង្ឃឹមថាបារីឡើងថ្លៃពេលនោះពុំយើងចេះអត្តពលសំខាន់ទៅលើអ្នកគ្រប់គងហើយបរិមាណជក់បារីនឹងថយចុះខ្លាំងជាងនឹងហើយដោយសារថ្លៃបារីនោះឡើងថ្លៃភាពប្រសើរទៀតចំណូលពន្ធមិនថយចុះខ្ញុំ repeat ឡើងវិញបាទភាពប្រសើរទៀតអាចដល់2នាទីទៀត modeling តំណាងរូបនេះរូបបង្ហាញនេះបង្ហាញ
គឺជាការគិតគូររួមជាប្រៃទាំងមូលហើយយើងតម្លើងពុនបរិយនេះគឺជាប្រៃម្ដុំអញ្ចឹងរាជរដ្ឋាភិបាលត្រូវថ្លឹងថ្លែងដូចខ្ញុំបាននិយាយឡើងរាជរដ្ឋាភិបាលត្រូវសិក្សាលំអិតអំពីផលប៉ះពាល់ទៅលើចំណូលទៅលើសង្គមនិងសេដ្ឋកិច្ច ក្រសួងសេដ្ឋកិច្ចរដ្ឋាភិបាលលើកឡើងថាការតម្លើងពន្ធបរិយនឹងត្រូវធ្វើឡើងតាមបរិការនៃហិរញ្ញវត្ថុអញ្ចឹងបើនិយាយពីកុយឲ្យពន្ធដារចង់ឡើងធ្វើម៉េចឲ្យបានច្រើនប៉ុន្តែប្រព័ន្ធនៃការយកពន្ធយើងនេះវាអត់ដូចគេទី1យើងមាន threshold level មិនបងពុនលើកលែងផុតពីការបងពុនអ្នកជាប់ពុនទៀបជាងអ្នកជាប់ពុនតូចអញ្ចឹងសួរថានៅពេលតម្លើងពុនបរិយឡើងខ្ពស់តើការថមថយនៃការជក់បរិយនឹងវាពិតជាធ្លាក់ចុះខ្លាំងមែនអត់អញ្ចឹងរាជរដ្ឋាភិបាលត្រូវថ្លឹងថ្លែងរវាងការតម្លើងពុនបានចំណូលមករឺក៏បានចំណូលកម្រិតណា ហើយវាប៉ះពាល់ទៅលើចំណូលខ្លួនឯងសង្គមនិងសេដ្ឋកិច្ចឬអត់មានការណែនាំមានគោលនយោបាយរួចហើយថាត្រូវតម្លើងក៏ប៉ុន្តែដោយប្អូនថាតម្លើងឲ្យលះតម្លើងឲ្យច្រើននឹងវាអត់កើតទេយើងមិនអាចស្វិចកុំតាក់មួយហើយតនិចវាឡើងបាត់ត្រង់ចេះបានទេយើងត្រូវតម្លើងបន្តិចម្ដងបន្តិចម្ដង តម្លើងរេតមិនបានតម្លើងមូលដ្ឋានតម្លើងមូលដ្ឋានមួយឆ្នាំពីរឆ្នាំយើងអាចតម្លើងរេតទៀតបាទឥឡូវនេះច្បាប់ស្ដីពីអាកោពិសេសនេះនៅក្នុងច្បាប់ស្ដីពីសារពុនបានផ្ដល់អំណាចឲ្យរាជរដ្ឋាភិបាលផ្ដោអត្រាត្រឹមតែអនុក្រឹត្យទេអញ្ចឹងមិនបាច់ឆ្លងរដ្ឋសភាទេអញ្ចឹងខ្ញុំគិតថារាជរដ្ឋាភិបាលនឹងថ្លឹងថ្លែងពិចារណាគ្រប់ហេតុផលទាំងអស់ ដើម្បីតម្លើងពុននេះធ្វើយ៉ាងណាអត់នៅស្ងៀមទេទៅពីមួយឆ្នាំពីរឆ្នាំទៅតើឲ្យមានការប្រែប្រួលប៉ុន្តែសូមជម្រាបថាដូចខ្ញុំនិយាយចឹងឆ្នាំ2021នឹងរឿងរ៉េតយើងអត់ប៉ះពាល់ពីព្រោះជាទម្លាប់នៅពេលដែលបដូរច្បាប់ភ្លាមហើយយើងដូរលិខិតប្រតិឋានហើយឡើងភ្លាមវាមានគេហៅថាសេដ្ឋកិច្ចនឹងអ្នកប្រកបធុរកិច្ចនឹងមានចលាចលណាអញ្ចឹងហើយយើង
ันนั้นขยมก่อนสมชลายแต่ปนังเทปิปุ้ยเรียราทบาลปินัดมือขนมและคันมาโครให้ยืงนี่ยีปีไมโครจังบ่ยยืงเตียงอย่างไมโครไอ้ห่อแต่มันไอ้มาโครนั่งมันเตยมันรุนเตยตามคือประบาดได้ป่ะสมอคุณสมอคุณมาสมจึงไอ้ดำมามเถิดป่ะเออชิมสุสันก็สุสันสุบันยิ่งมั่นนะตอนหน้าสมบัติคลายป่ะยืงอัดมีนไมโครโฟนจะลัดខ្ញុំគ្រាន់តែចង់បន្ថែមបន្តិចទេក្នុងន័យ philosophy ដែរយើងនៅក្នុងរៀនបណ្ឌិតភាកម្ពុជាមែនតើទៅកិច្ចការងារប្រទេសជាតិទាំងមូលកិច្ចការងារគ្រប់គ្រងរដ្ឋមិនស្រួលដូចយើងគិតប្រហែលទេហើយខ្ញុំសូមបញ្ជាក់ថាក្នុងកិច្ចការងារបុគ្គលក៏ពិបាកដែរបើសិនជាយុវជនណាម្នាក់ជាជនពាលហើយដាក់ផែនការថ្ងៃហ្នឹងកែប្រែខ្លួនទៅជាមនុស្សល្អឈប់ពាលហើយតាមប៉ាយើងទទួលស្គាល់យើងថាជន់ល្អថ្ងៃនឹងភ្លៀមដែរទេប្រហែលជាអត់ទេយើងត្រូវការពេលកន្លះឆ្នាំមួយឆ្នាំឬក៏2ឆ្នាំឥឡូវនេះយើងកំពុងជជែកគ្នាអំពីកិច្ចការងារគ្រប់គ្រងប្រទេសអញ្ចឹងកិច្ចការងារធំណាស់អ្វីដែលយើងនិយាយហ្នឹងភាសាបច្ចេកទេសគេឲ្យឈ្មោះថា time lag មានន័យថាការពន្យាពេលនៃការបង្កអត្តពលជួនកាលយើងកើតជំងឺមហារីកយើងអត់ដឹងអ្នកហាត់ដឹងយឺតមកតែដឹងដំណាក់កាលទី4ងាប់ចុងកាលពេទ្យប្រាប់ថាឈឺហើយប៉ុន្តែផឹកបានអារម្មណ៍ល្អមកតែវាធ្វើទុកឆ្លើយតបយឺតងាប់ដូចគ្នាចុងកាលយើងលេបថ្នាំយើងលេបថ្នាំទៅពេទ្យប្រាប់លេបថ្នាំតែលេបថ្នាំភ្លាមអត់ស្រួលខ្លួនភ្លាមទេជាងត្រូវការពេលវេលាមួយឆ្នាំពីរឆ្នាំដើម្បីកិច្ចការងារហ្នឹងចឹងភាពរសើបក៏បង្កឲ្យថែមឡើងដែរវិធីនៃការចេញលឿនពេកភាពរសើបលឿនណាស់ភាពរសើបលឿនណាស់ភាពរសើបដែលយើងនិយាយមិញជាលេខប៉ុន្តែភាពរសើបជា philosophy គឺទូទៅប្រតិកម្មសង្គមហើយប្រតិកម្មមិញមាន3តួអង្គលោកស្រីតំណាង WHO សំទោសបានលើកឡើងឲ្យថាខាងឯកជនខាងក្រុមហ៊ុនតែងតែ lobby ពីខាងនោះយើងឥឡូវនេះយើងក៏ lobby ដែរយើង lobby ពីខាងនេះហើយដំណើរការរហូតទៅដល់ការសម្រេចចិត្តគឺរយៈពេលយូរអញ្ចឹងសូមបងប្អូនយល់ថាទៅមុខទៀតក៏អញ្ចឹងដែរអាចខ្លះជាអ្នកដឹកនាំត្រូវដឹងថាមានលក្ខណៈនឹងមួយនៅក្នុងកិច្ចការគ្រប់គ្រងប្រទេសគឺភាពយឺតនេះ slow មិនយឺតនោះមិនទេគឺយឺតនៅក្នុងដំណើរការនៃការសម្រេចចិត្តជាពិសេសកម្រិតខ្ពស់ហ្នឹងសូមអរគុណសូមអរគុណបាទសូមអញ្ជើញលោកស្រីវិជ្ជបណ្ឌិតហើយអ្នកបកប្រែអាចយកមីក្រូមួយទៀតនៅទីនេះសុំសួរសិនអាយដាមសុំសួរមួយអត់ទេតាន់អាតាន់អាឲ្យគាត់ឆ្លើយអស់សិនណាអញ្ចឹងបាទបាទបាទសុំឆ្លើយសិនបាទមីក្រូចល័តសួរអូ yes ហ្នឹងហើយខ្ញុំសុំបន្ថែមពីលើគាត់បន្តិចខ្ញុំប្រើពាក្យរិទ្ធភាពរសើបជាភាសាខ្មែរឬក៏យើងហៅម្យ៉ាងទៀតថាតែភាពយឺតប៉ុន្តែយឺតនេះមិន slow ដំណើរយឺតទេភាពយឺតមានន័យថាយើងទាញទៅវាយឺតបាទយើងទាញទៅវាយឺតតាម elastic មិនមែន slow ទេយឺត in Cambodia it means slow it means elasticity we have two meaning one is slow one is elastic yeah កាលណាយើងនិយាយអំពីភាពរសើបនេះខ្ញុំនិយាយទស្សនវិជ្ជាពីរយ៉ាងគឺមួយទស្សនវិជ្ជាបរិមាណមានន័យថាយើងសម្ដៅដល់សូចនាករ2សូចនាករ1ជា trigger មានថាជាអ្នកជាចលករបង្កហើយសូចនាករមួយទៀតគឺជាអរិយាប័ត្រយ៉ាងហើយបានយើងនិយាយថាភាពយឺតបង្កអត្តពលឬអាយុបត់ឧទាហរណ៍ថាថ្លៃទំនិញកើនឡើងថ្លៃបរិយកើនឡើងប៉ុន្តែការជក់បរិយថយចុះចឹងការជក់បរិយគឺជាអិរិយាបត់ជាទូទៅគឺតកតនតម្រូវការគឺយើងរំពឹងថាបែបហ្នឹងហើយទំនិញខ្លះវាមានភាពយឺតធំមកទំនិញប្រណិតអញ្ចឹង KTV អញ្ចឹងកាលណាថ្លៃវាកើនឡើងយើងលែងចូល KTV បាទប៉ុន្តែរឿងបរិយដែលយើងចែកគ្នានេះទោះបីជាថ្លៃកើនឡើងមនុស្សត្រូវនៅតែជក់បរិយដោយសារវាជាគេហៅថា we are human ធម្មជាតិរបស់យើងបរិយហ្នឹងយើងបាននិយាយថាជា sin activity ហើយមនុស្សយើងចូលចិត្តធ្វើអំពើបាបដែរអំពើបាបហ្នឹងអត់ឈប់ទេហើយរឿងហ្នឹងវាបាបទេប៉ុន្តែឲ្យវាបាត់វានឹងមិនបាត់ទេយើងអាចត្រឹមតែកាត់បន្ថយហើយសូមបញ្ជាក់ថាចេញពីតួអង្គផ្សេងគ្នាចេញពីទស្សនៈនៃទស្សនៈវិស័យនៃតួអង្គផ្សេងគ្នាដោយលោកស្រីអញ្ចឹងគាត់តំណាងសុខភាពចឹងគោបំណងចម្បងមកគាត់គឺសុខភាពសាធារណៈច
ចំណែកខ្ញុំខាងជាសិទ្ធវិទូអញ្ចឹងខ្ញុំមើលទាំងជ្រុងខាងនេះផងជ្រុងខាងនេះផងមានន័យថាសកម្មភាពនឹងជាសកម្មភាពធុរកិច្ចអញ្ចឹងនិយាយអំពីចំណូលនិងចំណាយពីជ្រុងខាងគុណវិស័យភាពរសើបគឺសំដៅទៅដល់ព្រឹត្តិការណ៍មួយកើតមានឡើងព្រឹត្តិការណ៍ជាអយ្យបត្រឆ្លើយតបមកវិញយ៉ាងដូចម្ដេចអ្នកនោះនិយាយសម្ដីធ្ងន់ឬក៏សម្ដីប៉ះពាល់ប្រពៃណីប៉ះពាល់បទដ្ឋានសង្គមសង្គមមានប្រតិកម្មតបមកវិញអញ្ចឹងភាពរសើបគឺជាប្រតិកម្មតបប្រតិកម្មតបខ្លាំងប៉ុណ្ណាដោយជាករណីថ្មីថ្មីនេះឧក្រិដ្ឋកម្មឯកមេឡើងសង្គមមានប្រតិកម្មតបនោះហើយគឺជាភាពរសើបនៅក្នុងនៃអរិយបទបែបគុណវិស័យមិនមែនបរិមាណសូមអរគុណសង្ឃឹមថាចាប់បានសូមអរគុណបាទសូមអញ្ជើញសូមអញ្ជើញអ្នកខាងមុខបន្ទាប់មកនារីខាងក្រោយបាទពីរអ្នកសិនបាទសូមអរគុណសូមជម្រាបសួរខ្ញុំបាទឈ្មោះប៉ែនវ៉ាន់ទីនមកពីសាលាអឺរ៉ាខ្ញុំមានសំណួរមួយតាក់ទងជាមួយនឹងតើរដ្ឋគ្រប់គ្រងពុនដែលបានពីពុនបរិយហ្នឹងយ៉ាងដូចម្ដេចដើម្បីគ្រប់គ្រងវិធានការទប់ស្កាត់ការជក់បរិយហ្នឹងបាទសូមអរគុណសូមជូនកញ្ញានៅក្រោយម្នាក់ទៀតដើម្បីឆ្លើយមុននឹងជូនទៅវាគ្មិនជាបឋមនឹងខ្ញុំសូមលោកអោតកាយគោរពជម្រាបសួរដល់អង្គវេទកាទាំងមូលជាទីគោរពនឹងខ្ញុំឈ្មោះហ៊ុយជីងមកពីខាងវិទ្យាស្ថានខេមអេតខ្ញុំមានសំណួរទៅខាងអង្គវេទកាទាំងមូលថាប្រសិនបើជាដូចអាយ៉ាដាមដែលបានលើកឡើងពីខាងដើមហើយក៏ដូចជាដុកទ័រអាដាក៏បានលើកឡើងផងដែរថាប្រសិនបើជាការដំឡើងពន្ធយើងដំឡើងតាមខាងហើយម្យ៉ាងទៀតចំណែកឯអ្នកលក់គាត់នៅតែចង់ឲ្យ business គាត់ដើរបានអញ្ចឹងគាត់សុខចិត្តទម្លាក់ថ្លៃរបស់គាត់អញ្ចឹងបើសិនអញ្ចឹងអាចនិយាយបានថាប្រសិនបើការដំឡើងពន្ធទៅលើឆ្នាំចុះហ្នឹងมันមានប្រសិទ្ធភាពតើអង្គវាគ្មិនកិត្តិយសទាំងអស់មានវិធានការផ្សេងក្នុងការដោះស្រាយបញ្ហាខាងលើហ្នឹងដោយមិនដាច់ដែរចាសសូមអរគុណបាទជាដំបូងសូមជូនឯកដាំជើញពីក្រសួងសេដ្ឋកិច្ចបាទនៅសំណួរទី1ដោយសារអាសួរចំការគ្រប់គ្រងពន្ធបាទដូចសំណួរអង្ការរឿងពោមពេញកាតអញ្ចឹងដូចគ្នាការប្រមូលពុនទាំងពុនកយទាំងពុនដាគឺត្រូវប្រមូលចូលទៅថវិកាជាតិចូលទៅរតនាគារជាតិបាទហើយរាល់ការចំណាយចំណូលនិងចំណាយគឺត្រូវបង្កើតឡើងដោយច្បាប់ស្តីពីរញ្ញវត្ថុសម្រាប់ឆ្នាំនីមួយនីមួយឧទាហរណ៍ថានៅឆមាសទី2នៃឆ្នាំ2024នេះយើងនឹងត្រៀមរៀបចំច្បាប់ស្តីពីរញ្ញវត្ថុសម្រាប់ឆ្នាំ2025អញ្ចឹងយើងគ្រោងថាចំណាយទៅក្រសួងនេះប្រមាណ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 បាទហើយក្រសួងសុខាភិបាលសម្រាប់សុខភាពសាធារណៈនឹងត្រូវចំណាយប្រមាណគេតវ៉ាគ្នានឹងក្រសួងសុខាភិបាលហើយខ្ញុំត្រូវការព្យាបាលអ្នកជក់បរិយប្រមាណអ្នកត្រូវការថវិកាបន្ថែមប៉ុណ្ណេះតវ៉ាគ្នានៅក្នុងនឹងទីបំផុតមានការឯកភាពគ្នាលើចំនួន1បាទអានឹងខ្ញុំនិយាយជាសាមញ្ញអញ្ចឹងសរុបទូទាំងប្រទេសមកឧបមាឧទាហរណ៍ថា3000លានដុល្លារចុះអញ្ចឹងរៀបចំឲ្យពកយឲ្យពុនដាឲ្យនឹងនយោបាយថាអគ្គនយោបាយថាដែលមានភារកិច្ចប្រមូលចំណូលដទៃទៀតហើយលុយប៉ុណ្ណឹងដើម្បីចាយបាទ